OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពទីរកម្នាក់ចាដែលកើតមកគឺបែជាមានការយកទៅចោលនឹងធុងសំរាមអញ្ចឹងមានន័យថាជីវិតកូនថ្លៃណាស់ចាត្រូវតែរស់ទោះបីជាជួបនឹងរឿងអកុសលបែបនេះក៏ដោយចាអញ្ចឹងការពីពេលថ្មីថ្មីនេះគឺមានការចាត់ចាយពេញបណ្ដាញសង្គម Facebook ដោយសារតែមានការប្រទេសឃើញទីរកម្នាក់នៅក្នុងថងខ្មៅហើយត្រូវបានប្រជាពលរដ្ឋប្រទេសឃើញនៅផ្លូវ2.2សង្កាត់ទឹកថ្លាខណ្ឌសែនសុខហើយក៏ត្រូវបានប្រជាពលរដ្ឋយកទៅសង្គ្រោះនៅមន្ទីរពេទ្យផងដែរយ៉ាងណាមិញក៏មានវីដេអូចេញពីកាមេរ៉ាសុវត្ថិភាពបានបង្ហាញនៅសកម្មភាពស្ត្រីមិនស្គាល់មុខម្នាក់បានធ្វើដំណើរដោយជិះម៉ូតូស្កូពីបានដាក់ចាថងខ្មៅនៅក្នុងថងសម្រាប់មួយហើយដោយឡែកថងខ្មៅនោះគឺជាទីរត់ដល់កំសត់នេះឯងចាឃើញបញ្ជាក់ផងដែរថាមហាជនដែលលេងនៅបណ្ដាញសង្គម Facebook គឺបានឃើញនៅវីដេអូនេះហើយក៏មានការខឹងសម្បាយ៉ាងខ្លាំងចាចំពោះទង្វើដ៏អាក្រក់និងប្រេងសាយបំផុតរបស់ស្ត្រីរូបនោះហើយក៏មានមួយចំនួនគឺអាណិតខ្លោចចិត្តផងដែរនៅទីរត់ចាដល់សពកំសត់នេះគឺមើលទៅគួរឲ្យសង្វេគខ្លាំងមែនតើចាគឺទឹកតែតូចទឹកតែកើតបានតន់បានមិនផងគឺមានការបបោះបបងចោលណាដោយស្ត្រីម្នាក់នោះចាមិនដឹងថាមានរឿងក្រោយនឹងយ៉ាងណាទេបានដល់ថ្នាក់យកជីវិតគេយកទៅបងចោលអញ្ចឹងចាមិនដឹងថាវាតច្រកដល់កម្រិតណាណាបានដល់ថ្នាក់ធ្វើបែបហ្នឹងតែទោះជាណាយើងយ៉ាងណាក៏ដោយជីវិតមនុស្សមួយដូចគ្នាចាគឺមិនគួរណារងនៅភាពអយុត្តិធម៌បែបហ្នឹងទេបាទលោកស្រីប្រិមត្តបាតាមរយៈវីដេអូកាមេរ៉ាដែលថតបានពីផ្ទះនៅឯចិត្តកន្លែងដែលស្ត្រីម្នាក់នោះបាទយកទីរក់នេះយកមកបោះចោលក្នុងធុងសំរាមបាទគឺសមត្ថកិច្ចកំពុងតែធ្វើការសិក្សាស្រាវជ្រាវដើម្បីវិញមុខស្ត្រីនេះហើយនឹងតាមសួរបញ្ជាក់ថាតើស្ត្រីនេះជានរណាបាទហើយឪពុកម្ដាយរបស់ទីរក់នេះជានរណាដែរដូច្នេះគេចង់ដឹងថាតើទង្វើបាទអត់មេត្តាទង្វើដ៏ឃោឃៅយើងនិយាយថាឃោឃៅចុះបាទឃោឃៅសាហាវរបៀបនេះថាតើនរណាគេដែលថ្លើមធំហ៊ានប្រព្រឹត្តរបៀបនេះបាទហើយទីរក់មើលទៅឃើញយំមកថាក់ដៃថាក់ជើងបាទគួរអីណាគួរអីណាហើយសំបីតែសัตว์ដែលរឆានអលលស្រីប្រិមិតក៏វាចេះស្រឡាញ់ការពារកូនវាដែរហើយចូលបើយើងជាមនុស្សបាទមានរូបមានរាងជាមនុស្សឈ្មោះថាមនុស្សហើយដល់ពេលយើងទៅបោះបង់កូនខ្លួនឯងសាច់ឈាមខ្លួនឯងវាមិនដឹងថាថាប្រៀបធៀបថាជាសត្វដេរឆានក៏វាមិនត្រូវទៅទេវិញចា៎ហើយយើងគេនិយាយថាលឹះសត្វដេរឆានទៅទៀតហ្នឹងមនុស្សរបៀបនេះបាទអញ្ចឹងគួរឲ្យអាណិតអាសូរក្មេងហើយមិនមែនករណីទី1ទេរឿងរបៀបនេះបាទករណីច្រើនមកហើយដែលកើតឡើងដែលបង្កើតកូនមកហើយគឺយកកូនទៅបោះចោលនៅក្នុងសំរាមសម្លាប់បំបិតមាត់គ្នាបាទដែលគ្នាខំចាប់កំណើតមកហើយជាធម្មជាតិណារបស់មនុស្សដែលទោះជាយ៉ាងណាក៏ដោយបើយើងមិនយកទេមានគេសុំកូនតើមានគេយកកូនទៅចិញ្ចឹមទៅទៀតហ៎ឲ្យទៅឲ្យគេមានគ្រួសារដែលគេមានទ្រព្យសម្បត្តិសបោហូហៀបាទតែគេអត់មានកូនគេចង់បានកូនណារហូតដល់គ្រួសារខ្លះតែងតែសួរនាំតាក់ទងទៅបាទឈ្មោះគេលៀននៅបឋាគេលៀននៅបឋាយិកានៅតាមមន្ទីរពេទ្យផ្សេងផ្សេងថាបើសិនជាមានបាទគ្រួសារណាដែលក្រីក្រអត់លទ្ធភាពឬកូនកើតមកមិនសមប្រកបដែលឪពុកម្ដាយនឹងមិនពេញចិត្តណាស្អប់ខ្ពើមដែលមិនចង់ឲ្យយកទៅចិញ្ចឹមថែទាំមកគឺសុកចិត្តយកគេយកឲ្យគេឲ្យលុយទៀតគេឲ្យលុយជួយទៅដល់ម្ដាយឬក៏ក្រុមគ្រួសាររបស់ទីរុកនេះទៀតគេយកទៅចិញ្ចឹមដើម្បីឲ្យធំធាត់ឲ្យមានអនាគតឲ្យរស់នៅក្នុងភាពសុខសบายប៉ុន្តែយើងធ្វើរបៀបនេះបាទយកគ្នាទៅបោះចោលសម្លាប់គ្នាទាំងរស់វាសាហាវគូគឺហោះពីមនុស្សហើយមិនដឹងថាម្ដាយឬក៏ឪពុកឬក៏គ្រួសាររបស់ម្ដាយទីរក់នឹងឬមួយយ៉ាងម៉េចបាទដែលថាចិត្តខ្មៅដែលរឆានយកទីរក់យកទៅបោះចោលទៅក្នុងធុងសំរាមទាំងរស់របៀបនេះបាទវាសាហាវណាស់ហ
ហើយយើងមិនមានមនុស្សចេតនាក្តីមេត្តាក្នុងខ្លួនអត់អាណិតអាសូរទោះតែសោះឬយ៉ាងណាបាទគ្នារស់រវើកបើគ្នាកើតមកណាអឺគ្នាកើតមកមិនប្រក់ក្តីក៏រហូតដល់គេនៅតែមិនដាច់ចិត្តសុធាវីកើតមកមិនប្រក់ក្តីពីការដៃពីការជើងពីការភ្នែកឆែបមុខឆែបមាត់ណាក៏គេនៅតែចិញ្ចឹមថែរក្សាបីបាច់រហូតដល់ធំឲ្យព្យាបាលគ្នាជាហូរជាហែនៅក្នុងគ្រួសារគេផ្ដល់នឹងការស្រឡាញ់ភាពកក់ក្ដៅប៉ុន្តែកូននឹងល្អអត់មានអីផងបាទចាក់ដៃធាក់ជើងហើយស្អាតទៅទៀតស្រស់ទៅទៀតបាទហើយយកគ្នាទៅបោះចោលទាំងរស់របៀបនេះបាទហើយយើងមិនដឹងថាច្បាប់តើអ្នកដែលគាត់បោះបង់សាច់ញាតិខ្លួនឯងចោលឬក៏កូនដែលគ្នាមិនដឹងក្ដីនឹងចោលចឹងតើច្បាប់គិតមិនដែរហើយមួយទៀតបើយើងនិយាយអំពីបាបបុណ្យណាចាគឺធ្វើអញ្ចឹងគឺបើសិនជាកូននឹងរហូតដល់តាំងពីរហូតដល់ស្លាប់ហ្នឹងគឺមិនដឹងថាកម្មពីប្រពន្ធណាទេចាដែលក្មេងដែលគ្នាដឹងអីសោះតែត្រូវយកទៅបបោះបបងចោលដោយលើសសក្តិទេឆានអញ្ចឹងទៀតណាបាទកូននេះមានបុណ្យហើយបាទដែលគេយកទៅដាក់ធុងសំរាមនោះគឺដាក់ឲ្យងាប់ចោលតែមកហ្នឹងបាទគេមិន plong ចោលដើម្បីឲ្យមនុស្សមនីដែលធ្វើដំណើរឬនៅចិត្តខាងនោះបានឃើញបានយកទៅចិញ្ចឹមទេបើគេដាក់ plong ចោលដើម្បីឲ្យមានបំណងឲ្យគេយកទៅចិញ្ចឹមគេមិនយកទៅបោះធុងសំរាមទេអញ្ចឹងធុងសំរាមគ្មានអីក្រៅពីថាថប់ចោលថប់ដង្ហើមសម្មោចស៊ីក៏ស្លាប់ដែរអលលោកស្រីប្រិមិត្តបាទនេះគឺជាចេតនារបស់គេនឹងគឺគេសម្លាប់ទារកនេះបំបិតមាត់បាទស្រស់ស្រស់តែម្ដងហ្នឹងនេះហើយយើងឃើញហើយថាមិនដឹងថាតើទារកនេះនឹងត្រូវបានបញ្ជូនទៅខាងណាទេបាទខាងណាយកទៅចិញ្ចឹមទេណាអញ្ចឹងបើសិនជាលោកស្រីបាទលោកជំទាវអែអមលោកអញ្ញាបាទមានលទ្ធភាពប្រហែលជាអាចគាត់សុំយកទៅចិញ្ចឹមហើយឬមួយក៏អាចនឹងសមត្ថកិច្ចធ្វើការទំនាក់ទំនងតាក់ទងយកទៅមណ្ឌលថែទាំបាទមណ្ឌលកុមារកំព្រាឬក៏មណ្ឌលជួយសង្គ្រោះទារកណាធ្វើម៉េចឲ្យទារកនេះគឺរស់រានមានជីវិតហើយគៀនអមក៏សូមជូនពរដល់ទារកនេះបាទឲ្យសុខសប្បាយបាទឲ្យរស់រានមានជីវិតតទៅហើយជៀសផុតនៅជំងឺដង្កាត់ក៏ដូចជានឹងមានវាសនាមួយដែលល្អផូរផង់ទៅចុះបាទ